ពិធីករផ្នែកបរិសុទ្ធទាំងនេះសុទ្ធតែពូកែវោហារស័ព្ទនិងប្រើប្រាស់ភាសាអង់គ្លេសបានល្អមិនត្រឹមតែមានរូបសម្បត្តិស្រស់សង្ហាពិធីករកម្ពុជាទាំងនេះសុទ្ធតែមានទេពកោសល្យស្ទាត់ជំនាញក្នុងការប្រើប្រាស់វោហារស័ព្ទនៅលើវេទិកានិងកម្មវិធីទូទាំងជាច្រើននៅក្នុងស្រុកថែមទាំងជាពិធីករដែលអាចប្រើប្រាស់ភាសាបរទេសបានយ៉ាងល្អថែមទៀតផងមកស្គាល់ពិធីករផ្នែកបរិសុទ្ធដែលអាចនិយាយភាសាអង់គ្លេសបានយ៉ាងស្ទាត់ជំនាញ6រូបដូចតទៅ1ជាវិបុលជាពិធីករ Grade A ដែលតែងលេចវត្តមាននៅតាមបណ្ដាកម្មវិធីមង្គលការជប់លៀងក្រុមហ៊ុនផ្សេងៗនិងកម្មវិធីថ្នាក់ជាតិមួយចំនួនផងដែរពិធីករសម្បូរវោហារូបនេះមិនត្រឹមតែពូកែរៀបចំពាក្យពេចន៍បានយ៉ាងល្អថែមទាំងអាចនិយាយភាសាអង់គ្លេសបានល្អនៅលើវេទិកាធំៗទៀតផង2ជាវណ្ណរតពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍បាយ័នរូបនេះត្រូវបានមហាជនអ្នកគាំទ្រស្គាល់ថាជាពិធីករដែលពូកែកំប្លុកកំប្លែងវោហារចាក់ទឹកមិនលិចរូបលោកតែងតែមានវត្តមាននៅក្នុងកម្មវិធីធំៗលំដាប់ជាតិជាក់ស្ដែងក្នុងកម្មវិធី SEA Games ដែលកម្ពុជាជាម្ចាស់ផ្ទះលោកត្រូវបានអញ្ជើញជាពិធីករសម្របសម្រួលជាភាសាខ្មែរនិងបកប្រែជាភាសាអង់គ្លេសបានយ៉ាងល្អថែមទៀតផង3តាបុយមិនត្រឹមតែជាពិធីករល្បីឈ្មោះតាបុយថែមទាំងជាអតីតអ្នកគ្រប់គ្រងកម្មវិធីដ៏លេចធ្លោម្នាក់នៅស្ថានីយ៍ទូរទស្សន៍ MyTV ពិធីកររូបសង្ហានេះមានទេពកោសល្យនិងនិយាយភាសាអង់គ្លេសបានយ៉ាងល្អថែមទាំងមានសមត្ថភាពខ្ពស់ក្នុងការសម្របសម្រួលកម្មវិធីទូរទស្សន៍ទៀតផង4វីយ៉ារ៉ូសិល្បករពេញដោយសមត្ថភាពហើយយ៉ារ៉ូក៏ជាពិធីករពេញដោយវោហារចាក់ទឹកមលិចមួយរូបផងដែរអតីតនិស្សិតរបស់សាកលវិទ្យាល័យភូមិន្ទភ្នំពេញរូបនេះមានសមត្ថភាពគួរឲ្យសរសើរទាំងផ្នែកសិល្បៈនិងការសិក្សាជានិស្សិតផ្នែកអក្សរសាស្ត្រថែមទាំងទើបបញ្ចប់ការសិក្សាសញ្ញាបត្រអនុបណ្ឌិតផ្នែក Professional Master in Corporate Communication Management ទើបធ្វើឲ្យរូបលោកមានសមត្ថភាពពេញលេញក្នុងការប្រើប្រាស់ភាសាអង់គ្លេសបានយ៉ាងល្អនៅក្នុងអាជីពជាអ្នកសម្របសម្រួលកម្មវិធីដែលលោកកាន់5 ត្រីវថនដេវីតពិធីករវ័យក្មេងដេវីតដែលគ្រប់គ្នាតែងឃើញវត្តមានលោកតាមកម្មវិធីកំសាន្តសប្បាយៗតាមរយៈការលេងសើចគួបផ្សំជាមួយនឹងទេពកោសល្យផងនោះបានជំរុញឲ្យពិធីករវ័យក្មេងរូបនេះមានភាពល្បីល្បាញខ្លាំងឡើងមួយកម្រិតទៀតដេវីតមិនត្រឹមតែពូកែសម្ដីងាកមកការនិយាយនិងការប្រើប្រាស់ភាសាអង់គ្លេសវិញក៏មិនចាញ់ពិធីករប៉ុន្មានរូបខាងលើដែរ6ចាំនោះជីមីជីមីដែលជាគូស្នេហ៍អតីតពិធីករនីរូបស្រស់មេងជីមីត្រូវបានមហាជនស្គាល់និងសរសើរពីសមត្ថភាពនៃការប្រើប្រាស់ភាសាអង់គ្លេសក្នុងអាជីពជាពិធីករមួយរូបធំធាត់នឹងរស់នៅសហរដ្ឋអាមេរិកដូចនេះប្រកាសណាស់លោកអាចនិយាយភាសាអន្តរជាតិមួយនេះបានយ៉ាងស្ទាត់ជំនាញបូករួមជានិស្សិតបញ្ចប់ការសិក្សានៅខាលទីក្រុងឡុងបិចផងនោះដូច្នេះហើយជាមូលហេតុធ្វើឲ្យពិធីកររូបសង្ហាម្នាក់នេះអាចប្រើប្រាស់និងនិយាយភាសាអង់គ្លេសបានយ៉ាងរលូន